បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលមកកាន់ Channel សមាគមកម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទខាង Channel សមាគមកម្ពុជាមានសេចក្តីរីករាយបំផុតដែលបងប្អូនគាំទ្រតាំងពីដើមរៀងមកហើយថ្ងៃនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង Playlist សម្រាប់បងប្អូនគ្នាដែលចង់រក Subscribe សូមចូលមកកាន់ Playlist Subscribe ដែលបច្ចុប្បន្នគឺមានរហូតដល់60វីដេអូដែលធ្វើការប្រម៉ូតអាយបងប្អូនអរគុណពាក់ព័ន្ធនឹងការរៀនរកលុយតាម YouTube គឺអាចចូលមកកាន់ផ្នែកកុំព្យូទ័រមេរៀន YouTube តាមកុំព្យូទ័រដូចជាមេរៀន YouTube តាមទូរស័ព្ទដៃដែលបងប្អូនមានត្រឹមតែទូរស័ព្ទដៃក៏អាចធ្វើបានដែរសំខាន់ជាងគេ YouTube មិនពិបាករៀនប៉ុន្តែបើសិនជាបងប្អូនមិនយល់គោលការណ៍ YouTube ក៏បងប្អូនទាំងអស់គ្នាមិនអាចទទួលបានជោគជ័យដែរបាទអរគុណច្រើនពាក់ព័ន្ធនឹងគោលការណ៍ YouTube បងប្អូនសូមចូលមកកាន់ Playlist ពាក់ព័ន្ធនឹង YouTube Policyមួយផ្នែកទៀតបើសិនជាបងប្អូនគ្នាគ្រប់4000ម៉ោង1000 Subscribe អាចចូលមកកាន់ Playlist ពាក់ព័ន្ធនឹងរបៀបស្នើសុំការរកលុយហៅថា Monetization បាទអរគុណច្រើនចឹងថ្ងៃនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង Channel ដើម្បីបងប្អូនគ្នាទទួលបាន Subscribe ពីម្ចាស់ Channel ទាំងអស់តែម្ដងបាទដែលវីដេអូនេះគឺទទួលបានការគាំទ្រនិងឧបត្ថម្ភពី Channel Pro Putro Cambodia បាទ Putro Cambodiaបាទ Putro Cambodia គឺជា Channel មួយដែលធ្វើពី Tro ដែលធ្វើបងប្អូនគ្នាសប្បាយរីករាយពីដើមដល់ចប់តែម្ដងអញ្ចឹងបើបងប្អូនមានទុកសោកមានអីអាចចូលមកកាន់ Channel Putro Cambodia ដើម្បីទទួលបាននៅចំណេះដឹងក៏ដូចជាការចែករំលែកនៅភាពសប្បាយរីករាយនៅក្នុង Channel គាត់ផងដែរប៉ុន្តែ Channel Putro នៅស្ទើរកន្លែងរៀបចំនៅកន្លែង Home បន្តិចអូខេនៅខ្វះ Trailer នៅខ្វះអីអញ្ចឹងណាហើយចំពោះកន្លែងវីដេអូនេះគឺអូខេជាមួយនឹង Thumbnail ហ្នឹងគឺអូខេអត់អីទេហើយព្យាយាមកុំឲ្យមាន Thumbnail Sexy ពេកបាទโอเคណាបើ60ពេកវាអាចមានគប់ policy របស់ YouTube អញ្ចឹងអត់អីទេយើងធ្វើបែបហ្នឹងអត់អីទេប៉ុន្តែវាពិបាកនឹងទាញអ្នកមើលបន្តិចប៉ុន្តែយើងរួចខ្លួននឹងការវិន័យរបស់ YouTube បាទចំពោះ playlist គឺអូខេមានពាក់ព័ន្ធតារា TikTok អីអញ្ចឹងអូខេណាព្យាយាមកុំយកវីដេអូរបស់គេមកផុសព្យាយាមប្រឡូនឯងអូខេអាចទៅសេកន្លែង about នេះថាបង្ហាញពាក់ព័ន្ធនឹងការធ្វើឲ្យបងប្អូនសប្បាយរីករាយអញ្ចឹងណាអូខេអញ្ចឹងបងប្អូន complete control channel putro cambodia ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងមើលឲ្យបាន3នាទីឡើងចាំ click like click subscribe ចុច notification បាទអរគុណច្រើនហើយ channel ទី2គឺឈ្មោះថា family tour បាទ family tour គឺជា channel មួយដែលធ្វើអំពី tour បាទនិយាយទៅគឺពាក្យថា tour គឺ tour បាទពាក់ព័ន្ធដំណើរកំសាន្តផ្លែកផ្លែកដូចជានេះក៏ដើរលេងអញ្ចឹងណាបងប្អូននេះបាទអាស្អាតមែនទែនជាមួយនឹង trailer ដំបូងនេះហៅថា intro ហ៎បាទ intro ស្អាតបាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel family tour ដើម្បីគ្រប់គ្រងគាត់ក៏ដូចជា subscribe ជាមួយគាត់ណាបដូរទៅបដូរមកដើម្បីភាពជោគជ័យទាំងអស់គ្នានៅលើវិស័យ YouTube បាទគ្រប់គ្រងទាំងអស់គ្នាណាព្រោះទៅចាប់ផ្ដើមដូចគ្នាទេបងប្អូនក៏ចាប់ផ្ដើមគាត់ក៏ចាប់ទៅចាប់ផ្ដើមអញ្ចឹងយើងជួយគ្នាទៅវិញទៅមកទៅដើម្បីជោគជ័យទាំងអស់គ្នាបាទអូខេបាទចុច subscribe notification ប៉ុន្តែចុចបែបនេះមានហានិភ័យបងប្អូនណាបាទសិនជាខ្ញុំចេះឃើញ30ប៉ុន្តែរយៈពេល1វានឹងបាត់ទៅវិញតើនេះអញ្ចឹងគ្រាន់ខ្ញុំចុចនេះឲ្យបងប្អូនឃើញថាអត្តន័យរបស់ Subscribe ទោះបីជាយើងមិនមើលក៏វាបានផ្សាប់ដែរប៉ុន្តែ Sub នេះវានៅតែមួយផ្លេតទេបាទ Sub នេះនឹងបាត់ទៅវិញក្នុងរយៈពេលដ៏ខ្លីបាទអញ្ចឹងព្យាយាមមើលឲ្យបាន3នាទី5នាទីឡើងចាំ click like subscribe ចុច notification ចុច notification ឬក៏មិនចុច notification มันសំខាន់ទេសំខាន់ឲ្យតែបានចុច Subបាទទោះបីជាយើងចុច subscribe ហើយយើងដាក់ថា not personal information បែបនេះក៏មិនមានផលប៉ះពាល់ដែរហើយ sub ហ្នឹងក៏មិនបាត់ដែរបងប្អូនខ្លះក៏ភ័យណាអត់ចុច notification បាត់ sub មិនមែនថាបាត់ sub ទេជួបដាក់ណាន់ចេះក៏មិនអីដែរសំខាន់ឲ្យតែបាន sub កុំឲ្យតែអាន sub ចេះវិញពីក្រហមចេះវិញថាអត់អាន sub ទេតើណាអញ្ចឹងទោះបីយើងចុច notification ឬក៏មិនចុចក៏អត់បញ្ហាដែរសំខាន់យើងបាន sub ប៉ុន្តែ sub នេះត្រូវតែមើលឲ្យបាន3នាទីទៅ5នាទីឡើងចាំចុចអូខេបាទឆ្នាំបន្ទាប់គឺឈ្មោះថា sharingបាទ sharing គឺការចែករំលែកបាទគាត់បកប្រែឲ្យស្ដាប់ទៀតអរគុណច្រើនអញ្ចឹងជាការចែករំលែកជាមួយនឹងបាទចប៉ីការរុកចប៉ីគឺបែកចែករំលែកចប៉ីណាបាទនេះគឺបែបបទចម្រៀងបុរាណអញ្ចឹងគឺជាការចែករំលែកមួយពាក់ព័ន្ធនឹងវប្បធម៌សិល្បៈបុរាណខ្មែរបាទអរគុណច្រើនអញ្ចឹង complete គ្រប់គ្រងទាំងអស់គ្នាដើម្បីលើកតម្កើងនៅផ្នែកសិល្បៈបុរាណយើងផងដែរបាទអរគុណច្រើននៅពេលដែលមានការគាំទ្រច្រើនគឺមានថាអ្នកផលិតហ្នឹងមានទឹកចិត្តផលិតបន្ថែមដើម្បីដាក់ចូលទៅកាន់ Channel YouTube ដើម្បីចែករំលែកទៅកាន់ពិភពលោកបាទអរគុណច្រើនអញ្ចឹងនៅស្ទើរការរៀបចំជាមួយនឹង playlist បន្តិចបាទចំពោះ home អាចដាក់ trailer បើសិនជា channel ណាបើសិនជាវីដេអូណាដែលយើងគិតថាវាល្អយើងដាក់ trailer ខាងមុខ
បាទអរគុណច្រើនអញ្ចឹងកុំភ្លេចគាំទ្រអ្នកនរគ្នាបាទឆ្នាំបន្ទាប់គឺឈ្មោះថាសុធាបាទសុជាសុធាសុធា music បាទសុធា music ដែលធ្វើពីចម្រៀងបាទយើងស្ដាប់ទៅណាប៉ុន្តែឥឡូវបកមកលេងហ្គេមវិញហើយបាទអូខេបាទពាក់ព័ន្ធនឹងការដែលយើងយកវីដេអូគេមកផុសបែបនេះយើងអាចរកត្រឹមបានតែ subscribe និង view ច្រើនប៉ុន្តែនៅពេលដែលគ្រប់កលការ YouTube យើងតែខាតទៅតែដកចេញវិញបាទ channel ខ្លះគាត់ធ្វើបានជោគជ័យចាយ channel ខ្លះក៏ធ្វើទៅបរាជ័យបើសិនជាបរាជ័យសូមមើលវីដេអូយើងវិញថាតើវីដេអូណាដែលយើងយកផុសគេអូខេតោះនេះយើងអាចយកវីដេអូគេមកផុសដើម្បីរក sub បានប៉ុន្តែវាមិនអាចរកលុយបានទេភាគតិចណាស់ដែលអាចរកលុយបានប៉ុន្តែយើងត្រូវចាំថាយកវីដេអូផ្កេត្រូវតែមានហានិភ័យពាក់ព័ន្ធនឹងអត់ monetize ត្រូវចាំកន្លែងហ្នឹងប៉ុន្តែបើសិនជាមានសំណាងគឺទទួលបានការរកលុយធម្មតាតែអត់សំណាងទេគឺអត់ហើយបាទអរគុណច្រើនអញ្ចឹងកុំភ្លេចចូលទៅកាន់ channel Sothia Music ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ហើយ channel បន្តគឺឈ្មោះថា Support Official បាទ Support Official គឺជា channel មួយដែលធ្វើអំពីនេះជាមួយកន្លែងនេះណាបរៀនតាមរៀនការរកលុយតាម online ឥឡូវយើងមើលវីដេអូគាត់តើបរៀនអត់បាទនេះមានគឺការបរៀនតាមអនឡាញជាមួយនឹងការប្រហែលជាគាត់គឺជា soldier គឺជាទាហានអញ្ចឹងបងប្អូនស្អាតស្គាល់ទាហានមួយរូបបងដែរហើយជាមួយនឹងការកសកម្មណាប៉ុន្តែភាគច្រើនគាត់បរៀនពាក់ព័ន្ធអនឡាញបើស្អីយើងមើលតាម description គាត់បាទអរគុណច្រើនអញ្ចឹងយើងអាចតាក់ទងនេះបានដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ណា support official បាទជួយទៅជួយមកទៅដើម្បីជោគជ័យទាំងអស់គ្នាបងប្អូនបាទ channel បន្តគឺឈ្មោះថា business game money បាទ business game money គឺជាធ្វើអំពីបាល់ទាត់បងប្អូនណា game បាល់ទាត់ឬក៏ការ live បាល់ទាត់បាទនេះlive បាល់ទាត់នេះគឺដូចមែនតែនទេបងប្អូនការប្រកួតនេះគឺដូចរូបមែនតែនអញ្ចឹងមកមើលទៅប៉ុន្តែវាគឺជាប្រភេទនៃ game បាទអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel business Cambodia business game money ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់អាយ channel ចុងក្រោយគឺឈ្មោះថា Healing Gaming បាទ Healing Gaming គឺជា channel មួយដែលធ្វើ game តែទើបតែចាប់ដើមដែរទេបងប្អូននេះទើបតែ2ខែ1ខែ1ខែមកទឹកមុនអញ្ចឹងគឺជា channel មួយដែលទើបចាប់ដើមបាទលើវិស័យ YouTube អញ្ចឹង complete គ្រប់គ្រងទាំងអស់គ្នាដើម្បីទទួលបាន subscribe ពីម្ចាស់ channel ដែរបាទអរគុណច្រើនអញ្ចឹង complete ណាបងប្អូននេះគ្រប់គ្រងទាំងអស់គ្នាហើយមើលបាន3នាទី5នាទីឡើងចាំ click subscribe បាទអរគុណបាយបាយ